អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីគាំទ្រផលិតផលខ្មែរផងកូនខ្មែរផលិតម៉ាស់ចេញពីក្រមាខ្មែរបោកទឹកប្រើបានយូរមាន3ជាន់និង2ជាន់ប្រិមត្តជ្រាបហើយថាមេរោគសម័យថ្មី COVID-19 ដែលមានប្រភពចេញពីប្រទេសចិននៅស្រុកវូហានដែលកំពុងតែវាយប្រហារប្រទេសចិនយ៉ាងខ្លាំងរហូតឆ្លងចេញទៅតាមប្រទេសនានានៅលើពិភពលោកដោយនៅក្នុងនោះមានប្រទេសកូរ៉េកំពុងតែកើតច្រើនខណៈពេលប្រទេសនានាកំពុងឆ្លងមេរោគប្រភេទថ្មីនេះត្រូវបានអង្គការសុខភាពពិភពលោកប្រកាសអាសន្នហើយដោយមានអ្នកឆ្លងជាច្រើននិងអ្នកស្លាប់ក៏ចេះតែកើនឡើងជាបន្តបន្ទាប់ព្រោះថាមិនទាន់មានអ្នកវិទ្យាសាស្ត្រណាម្នាក់អាចរកឃើញថ្នាំព្យាបាលនិងបង្ការនៅឡើយទេក្រោយពីផ្ទុះមេរោគប្រភេទថ្មីនោះម៉ាស់ដែលពាក់ការពារនោះក៏ខ្វះខាតផលិតមិនទាន់ប្រើប្រាស់នោះទេរហូតដល់មានកន្លែងមួយចំនួនលក់ដំឡើងថ្លៃថែមទៀតផងហើយប្រទេសខ្លះក៏បានយកម៉ាស់ដែលប្រើប្រាស់ហើយមកបោកទឹកអត់លក់សារថ្មីក៏មានផងតែយ៉ាងណាមិញប្រទេសកម្ពុជាយើងក៏ខ្វះខាតម៉ាស់ការពារផងដែរអ្វីដែលប្រជាជនខ្មែរភ្ញាក់ផ្អើលនោះត្រង់ថាមានកូនខ្មែរម្នាក់បានបង្ហោះលក់ម៉ាស់ដែលធ្វើចេញពីក្រមាជាផលិតផលកូនខ្មែរដោយមានអ្នកលេង Facebook ជាច្រើនបានសេចក្តីរំលែកគ្នាដោយបង្ហាញពីការគាំទ្រផលិតផលនៅក្នុងស្រុងដោយគាត់បានបង្ហោះថាតោះមានម៉ាស់កន្សែងបោកទឹកបានគឺប្រើបានយូរមាន3ជាន់និង2ជាន់ជួយការពារហុយដីអាចកម្ងបានចានេះគឺជាគំនិតច្នៃប្រឌិតមួយទៀតហើយដែលកូនខ្មែរយើងយកក្រមាធ្វើជាម៉ាស់យើងឃើញថាគឺពិតជាស្អាតស្អាតនិងប្រើធន់គឺមាន2ជាន់ហើយនិង3ជាន់គឺវាអាចការពារដីហុយបានយ៉ាងល្អហើយក៏អាចជួយការពារពីជំងឺដែលកំពុងតែរាតត្បាតផងដែរដូច្នេះហើយបងប្អូនក៏អាចជួយគាំទ្រផលិតផលខ្មែរដោយការជួយទិញគាត់ផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា